តើទិវានៃក្តីស្រឡាញ់ឬ Valentine's Day មានអត្តន័យពិតប្រកបបែបណាហើយមានប៉ុន្មានប្រទេសដែលប្រ rup ពិធីបំនេះ?មកទល់នឹងពេលនេះអត្តន័យនឹងប្រតិកម្មចម្បੂកប៉ុននៃសេចក្តីស្រឡាញ់ឬ Valentine's Day ត្រូវបានគេយល់ដឹងនិងមើលឃើញស្ទើរតែគ្រប់គ្នាក្នុងសង្គមខ្មែរ។ប្រតិកម្មឬកការឆ្លើយតបខ្លះមានលក្ខណៈគួរឲ្យសរសើរហើយប្រតិកម្មឬកការយល់ឃើញខ្លះទៀត មានលក្ខណៈមិនសមស្របដែលហាក់ដូចជាបង្ហាញឲ្យឃើញថាហាក់មានការស្លន់ស្លោជ្រុលពេកចំពោះអតិពលនៃប៉ុន Valentine's Day តាទិវានៃក្តីស្រឡាញ់ឬ Valentine's Day មានអត្តន័យពិតប្រកបបែបណាឲ្យមានប៉ុន្មានប្រទេសដែលប្រ rup ពិធីប៉ុននេះប៉ុននៃសេចក្តីស្រឡាញ់ Valentine's Day ដែលយុវជនមួយចំនួនហៅថាប៉ុនសង្សា ជាថ្ងៃដែលរៀបចំដើម្បីរំលឹកដល់សេចក្តីស្រឡាញ់របស់បអ្នកចិត្តជនជាតិរូម៉ាំងដែលសុខចិត្តលះបង់ជីវិតដើម្បីការពីសេចក្តីស្រឡាញ់លោក Saint Valentine ជាឈ្មោះបុព្វជនដែលមានកំណើតនៅទីក្រុងរូមក្នុងរជ្ជកាលអធិរាជ Claude des ទី2នៅក្នុងប្រវត្តិជនជាតិរូម៉ាំងថ្ងៃទី14កុម្ភៈគឺជាថ្ងៃឈប់សម្រាកសម្រាប់គោរពដល់ព្រះមហាសត្តញ្ញានីរបស់ប្រទេសនេះប្រជាជនរូម៉ាំងຈັດត وق ប្រារព្ធពិធីថាជាព្រះជាម្ចាស់ ដំណែងឲ្យនារីទាំងអស់នៅក្នុងប្រទេសនឹងជាប្រជាជាម្ចាស់នៃអភិពិពិរដស្របបំប្រងមួយពិធីនេះត្រូវបានគេធ្វើជាទូទៅជាមួយពិធីបុណ្យលូពើកាលីជាបុណ្យធ្វើឡើងសម្រាប់បណ្ឌិតឆ្កាចចចកដែលតែងតែមកបំផ្លាញដំណែងនៅតាមឈួងសមុទ្រនឹងជាពិធីមួយដែលប្រជាជនធ្វើឡើងសម្រាប់សុំឲ្យដំណែងរបស់ពួកគេកាន់តែទទួលបានផលច րան ចិងឆ្នាំចាស់សម័យកាលនោះការរស់នៅរបស់កំឡោះនឹងនារីក្រមុំ ត្រូវបានគេបែងចែកឲ្យនៅដាច់ពីគ្នានឹងតឹងរឹងបំផុតប៉ុន្តែក្នុងថ្ងៃប៉ុនលូពើកាលីាកំឡោះនឹងក្រមុំត្រូវបានគេអនុញ្ញាតឲ្យជួបគ្នាស្រីក្រមុំជន់ចិត្តរ៉ូម៉ង់ទាំងអស់ត្រូវសរសេរឈ្មោះរបស់ពួកគេដាក់នៅក្នុងដប នឹងមិនដែលតាមទឹកហើយកំឡោះកំឡោះជាអ្នកចាំតតួដបទាំងនោះអ្នកដែលតតួបានដបទាំងនោះនឹងត្រូវធ្វើជាគូនឹងនារីដែលមានឈ្មោះក្នុងដបជាទូទៅពួកគេបានខ្ល้ายជាគូស្នេហ៍នឹងគ្នាហើយអាចរៀបអភិភិភាកជាមួយគ្នាបាននៅក្នុងសម័យការរាជការអធិរាជគ្លូដេសទី2បានត្រូវបានគេទទួលស្គាល់ថាជាសម័យបងហូឈៀមដោយសារមានការលំបាកក្នុងការបញ្ចោជបិញ្ញោលឲ្យប្រជាជនពិសេសយុវជនចូលរួមធ្វើជាកងតប ព្រះរាជារបស់នេះយល់ឃើញថាមូលហេតុដែលធ្វើឲ្យបរោះបរោះមិនព្រមធ្វើជាកងទ័ពពីព្រោះពួកគេមិនចង់ចាក់ចែងពីគ្រួសារនិងមនុស្សដែលគេស្រឡាញ់គណៈពេលនោះព្រះរាជាបានហាមឃាត់មិនឲ្យមានការរៀបអពីពីពីានិងភ្ជាប់ពាករវាងកំឡោះនិងក្រុមមុំជំនឿរ៉ូម៉ង់ទាំងនោះប្រជាជនមួយចំនួនធំមិនគងត្រូលចំពោះច្បាប់តែអត្ថរិករបស់នេះបានកំណត់ layout ដោយសារតែដូចនេះហើយតើបលោក Valentine បានលួចរៀបអពីពីពីឲ្យគូសងសាមួយចំនួនដោយសម្ងាត់มันຢູ່ប្រហែលសកម្មភាពទាំងនេះត្រូវបានគេដឹងហើយស្ដាច់ក្លោដេបានចេញប័ណ្ណបញ្ជាឲ្យប្រហាជីវិតលោក valenthan ដោយកាត់យកបេះដូងរបស់គាត់នាថ្ងៃទី14ខែកុម្ភៈឆ្នាំ270ដោយចោតពីប័ណ្ណគងត្រូលសាសនាគ្រឹះប្រជាជននិងវប្បធម៌របស់ប្រទេសនៅក្នុងអំឡុងពេលឃុំឃាំងលោក valenthan បានលួចស្រឡាញ់កូនស្រីអ្នកយាមគុកម្នាក់ដែលតែងតែមកសួរសុកតុកលោកនៅក្នុងបន្ទាយឃុំឃាំងមុនពេលកាត់ទោសប្រហាជីវិតលោក valenthan បានសរសេរសម្បត្តិមួយច្បាប់ផ្ញើទៅនារីដែលគាត់ស្រឡាញ់ចង់បញ្ចប់នៃសម្បត្តិរបស់គាត់ត្រូវបានសរសេរថា From Your Valentine ពាក្យនេះត្រូវបានគេប្រើប្រាស់រហូតមកដល់សពថ្ងៃនេះបន្ទាប់ពីថ្ងៃដែលលោក Valentine ត្រូវបានគេប្រហារជីវិតពិធីប៉ុន Lupercalia ក៏បានមកដល់ក្នុងពិធីនោះមនុស្សដែលមានជំនឿសាសនាគ្រិស្តមួយចំនួនធំបានចូលរួមដោយចង់ឲ្យប្រជាជនរ៉ូម៉ាំងមានជំនឿលើសាសនាគ្រិស្តកាន់តែខ្លាំងនោះអភិបាលរបស់វិហារសាសនាគ្រិស្តបានដាក់បញ្ចុះឈ្មោះលោក Valentine នៅក្នុង១០បណ្ដាប្រទេសជាមួយនឹងឈ្មោះរបស់ស្រីក្រមមជាច្រើនទៀតហើយយោងតាមគេហទំព័រមួយដែលមានឈ្មោះថា ODC បានបញ្ជាក់ថាបច្ចុប្បន្នមានប្រទេសប្រមាណ30នៅក្នុងពិភពលោកបានប្រារព្ធពិធីបុណ្យនៃស្ក្តីស្រឡាញ់ឬ Valentine's Day រួមមានអេសង់ទីនប្រេស៊ីលប៊ុលហ្ការីស៊ីលីចិនកូឡុំប៊ីកវ៉ាតេម៉ាឡាឆែកដាណាម៉ាកណ័រវេសអង់គ្លេសហ្វ្រង់ឡង់សេសកូនីបារាំង កាណេអាឡឺម៉ង់អ៊ីឡង់អូស្ត្រាលីអ៊ីតាលីជប៉ុនមិកស៊ិកហ្វីលីពីនរូម៉ានីស្លូវេនីអាហ្វ្រិកខាងត្បូងកូរ៉េខាងត្បូងអេស្ប៉ាញតៃវ៉ាន់ថៃនិងវេស